ทีนี้ตบไดตุกี้สนาอมีการบากะประชุมสันติภาพออกราญดูซีដើម្បីកាត់បន្ថយចំនួននៅក្នុងទស្សនកិច្ចទៅកាន់អ៊ុយក្រែនប្រធានាធិបតីទូគីលោករេសេបតាយីវអេរូកានបានស្នើនៅក្នុងកិច្ចប្រជុំកម្ពុជាអ៊ុយក្រែននិងរុស្ស៊ីគណៈដែលមានដឹកនាំសហភាពអឺរ៉ុបមានការបង្កើនភាពជិតទៅដល់ក្រុមឡាំងដើម្បីកាត់បន្ថយនៅការប្រៀបប្រំដែលថាក្រុមមូស្គូអាចលុកលុយអ៊ុយក្រែននៅក្នុងការឆ្លើយតបលក្ខណៈការទូតមកគឺរុស្ស៊ីបានចាត់ទៅកាន់សហរដ្ឋអាមេរិកនៅក្នុងការដំឡើងភាពតានតឹងដោយការបញ្ជូនទាហានចំនួន 1,000 នាក់ទៅកាន់រូម៉ានីនិង 2,000 នាក់ទៅកាន់ប៉ូឡូញដើម្បីជំរុញឲ្យមានការបង្កើនសកម្មភាពរបស់ NATO នៅក្នុងការការពារអ៊ុយក្រែននិងការការពារអឺរ៉ុបខាងកើតនិងសម្ព័ន្ធភាពរបស់ NATO ដូចទីទៀតផងនោះក្រុមមូស្គូបានបដិសេធនៅក្នុងការដកទ័ពចេញប្រមាណជា 100,000 នាក់ពីព្រំដែនអ៊ុយក្រែនដែលមានដឹកនាំសហភាពអឺរ៉ុបនៃប្រទេសដ៏មានអំណាចគឺអាល្លឺម៉ង់ហើយនៅប្រាំងនៅថ្ងៃនេះក៏បានពិនិត្យតាមដានយ៉ាងជឿជ្រាក់ទុកដាក់នៅទស្សនកិច្ចទៅជាមួយនឹងលោក Vladimir Putin នៅក្រុងមូស្គូប្រធានាធិបតីប្រាំង Emmanuel Macron ត្រូវបានគេដឹងថាមានគម្រោងនៅក្នុងការសន្ទនាលើកទី3នៅក្នុងសប្តាហ៍នេះជាមួយនឹងលោក Putin គឺការពីថ្ងៃប្រហោះនៅក្រៅដែលលោកនិយាយជាមួយនឹងលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky មហាអំណាចលោកខាងលិចបានភ្ជាប់ទំនាក់ទំនងនៅក្នុងភាពតានតឹងការទូតជាខ្លាំងដោយពួកគេក៏ប្រោសប្រាសនៅវាហាសាគំរាមកំហែងទៅដាក់លោក Putin ផងដែរដែលជាពិសេសគឺទាក់ទងជាមួយនឹងទណ្ឌកម្មតែម្ដងដើម្បីធ្វើឲ្យមានការវាយប្រហារទាំងយុទ្ធសាស្ត្រទាំងផ្លូវចិត្តទៅកាន់រុស្ស៊ីដែលបានកំពុងប៉ុនប៉ងនៅក្នុងការវាយប្រហារទៅកាន់ទឹកដីនៃអតីតសហភាពរបស់ខ្លួនតាមប្រព័ន្ធផ្សព្វផ្សាយឲ្យដឹងនិងត្រូវបានបដិសេធដោយរុស្ស៊ីវិញនោះអេដូកានដែលកំពុងត្រដឹងថាស្ថិតនៅក្នុងការតស៊ូនៃជំហានការទូតបានបញ្ជាក់អំពីជំនួបជាមួយនឹង Zelensky ដែលលោកបានស្នើឲ្យមានការបើកកិច្ចប្រជុំសន្តិភាពជាមួយនឹងលោក Putin មេដឹកនាំទូតគឺកំពុងតែពិនិត្យមើលនៅអនុភាពនៃទំនាក់ទំនងពិសេសរបស់លោកជាមួយនឹងលោក Putin ហើយការគ្រប់គ្រងរបស់រុស្ស៊ីផងដែរហើយការគ្រប់គ្រងរបស់ទូគីសម្រាប់ក្រុងគីវនៅក្នុងការចរចាសន្តិភាពមួយនេះ Zelensky បានអរគុណលោកជាខ្លាំងចំពោះកិច្ចខិតខំប្រឹងប្រែងហើយទូជឲ្យលោករួចរាល់នៅអ្វីគ្រប់យ៉ាងហើយទទូចថាលោករួចរាល់នៅអ្វីគ្រប់យ៉ាងដែលអាចមានលទ្ធភាពនៅក្នុងគ្រប់វេទិកានិងគ្រប់ទម្រង់ទាំងអស់ដើម្បីនាំសន្តិភាពមកកាន់អ៊ុយក្រែននោះតាមរយៈអ្នករីការរបស់អាចារ្យសារ៉ាពីអ៊ីស្តង់ប៊ុលគឺថាអេដូកានបានសម្រេចចិត្តនៅក្នុងការធ្វើជាអន្តរការីរវាងអ៊ុយក្រែននិងរុស្ស៊ីដែលលោកជឿថាយើងអាចនិយាយគ្នាដោយចំហហើយដោយសេរីបានដោយថាលោកនឹងនិយាយជាមួយនឹង Zelensky ហើយនឹង Putin អ្នករីការព័ត៌មានបានលើកឡើងថាអេដូកានបាននិយាយថាលោកដូចជាមិនចង់ឃើញប្រទេសជិតខាងនឹងគ្នាទាំងពីររបស់ទូគីស្ថិតក្នុងចំនួននោះទេប៉ុន្តែនិយាយថាសមាជិក NATO បើសិនជារុស្ស៊ីលោកលួយគឺទូគីនឹងធ្វើអ្វីដែលជាចាំបាច់នៅក្នុងការធ្វើយ៉ាងណាក្នុងភាពជាសម្ព័ន្ធភាពយោធានៃអាត្លង់ទិកអន្តរមួយនេះប៉ុន្តែជាការពិតទូគីហើយនឹងរុស្ស៊ីមានទំនាក់ទំនងយុទ្ធសាស្ត្រនិងកិច្ចសហប្រតិបត្តិការជាខ្លាំងនៅពេលដែលវាឈានមកដល់ករណីលីប៊ីសេរីក៏ដូចជានៅតំបន់ណាកូណូការ៉ាបាដូច្នេះអេរ៉ូដូកានត្រូវការតែមានការប្រុងប្រយ័ត្ននៅក្នុងការដោះស្រាយនូវបញ្ហានេះខណៈដែលផលប្រយោជន៍ជាតិវាគឺជារឿងដ៏ចាំបាច់មួយផងដែរការជំរុញរបស់អេរ៉ូដូកានស្ថិតនៅក្នុងស្ថានភាពមួយដែលធ្វើឲ្យមានអ្នកវិភាគមួយចំនួនបានដឹងថាមកពីកំហឹងរបស់ក្រឹមឡាំងអំពីសមាជិក NATO ផងដែរដែលទូគីផ្គត់ផ្គង់នៅត្រូនទៅកាន់ក្រុងគីវហើយភាគីទាំងពីរការពីថ្ងៃប្រហោះក៏បានចុះហត្ថលេខានៅក្នុងការពង្រីកតាមទីផលិតកម្មដ្រូនជូនទៅកាន់អ៊ុយក្រែនទៀតផងនោះដូចចំនៃភាពប្រប៉ាក់ប្រប៉ាក់ជាខ្លាំងនៃការទូតក្រុងវ៉ាស៊ីនតោនមានការខឹងសម្បាចំពោះក្រុងមូស្គូដែលបានប្រកាសនៅក្នុងការដាក់ពង្រីកទ័ពថ្មីរបស់ខ្លួនបន្ថែមទៀតទៅកាន់សមាជិកភាគខាងកើតរបស់ NATO ទាំងពីរលោកប្រធានាធិបតីជូបៃដិនបានមានប្រសាសន៍កាលពីថ្ងៃពុធដែលថាដរាបណាលោកពូទីនមានសកម្មភាពនៅតែក៏ខ្លួនយើងនឹងធ្វើឲ្យការប្រកាសចំពោះការធានារបស់យើងនៃសម្ព័ន្ធភាព NATO នៅអឺរ៉ុបខាងកើតដែលយើងមាននៅទីនោះវាមានក្រុមឡើងទៅទូជឲ្យសហរដ្ឋអាមេរិកមានជោគទៅនៅក្នុងការដែលធ្វើឲ្យមានភាពតានតឹងចេះតែពង្រីកកាន់តែខ្លាំងឡើងបន្ទាប់ពីអនុរដ្ឋមន្ត្រីការបរទេស Alexander Cruz បានប្រមាណចំពោះចំណាត់ការដែលអាចបង្កនូវអស្ថិរភាពនិងការបំផ្លាញខ្លាំងចំណាត់ការដែលនាំមកការបំផ្លាញនិងធ្ងន់ធ្ងរចំពោះការដែលព្រមព្រៀងរវាងភាគីទាំងពីរអ្នកនាំពាក្យនៃមន្ត្រីបញ្ញោម John Kirby បានសង្កត់ធ្ងន់ថាចលនានៃទ័ពរបស់សហរដ្ឋអាមេរិកគឺជាការបង្ហាញពីកិច្ចប្រញាជិតរបស់សហរដ្ឋអាមេរិកមានចំពោះសម្ព័ន្ធភាព NATO ហើយគ្មានយោធាសហរដ្ឋអាមេរិកណាមួយនឹងបញ្ជូនទៅក្នុងការប្រយុទ្ធជាមួយនឹងអ៊ុយក្រែនអ្វីនោះទេក៏ប៉ុន្តែវាទំនងនៅក្នុងការដែលឆ្លើយតបចំពោះលោកពូទីនប៉ុន្តែវាមិនដូចអ្វីដែលលោកពូទីនដែលបានចោទប្រកាន់សហរដ្ឋអាមេរិករុស្ស៊ីនៅក្នុងការឆ្លើយតបនៅក្នុងការទប់ទល់រុស្ស៊ីដោយការដាក់ទ័ពនិងសពាវុធមកជិតនឹងព្រំដែននោះទេពូទីនបានទាមទារមានការធានាថាអ៊ុយក្រែននឹងមិនចូលសម្ព័ន្ធភាព NATO ហើយក៏មិនមាននៃការគំរាមកំហែងមកកាន់រុស្ស៊ីដោយការដាក់ទ័ពណាមួយមកជិតនឹងដែនដីនៃរុស្ស៊ីនឹងធ្លាប់ជាប្រទេសក្រោមសហភាពសូវៀតជាមួយនឹងការត្រូវចាប់ដើមដំឡើងកម្លាំងទ័ពនោះរុស្ស៊ីចង់ឲ្យ
តាមរយៈអង្គការមនុស្សធម៌ក្រុមប្រឹក្សាជនភៀសខ្លួននៅវេសបានប្រមានថាបើស្ថានភាពនៅតែបន្តកើតឡើងប្រមាណជា2លាននាក់នឹងក្លាយទៅជាប្រជាជនដែលផ្លាស់ទីលំនៅ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះៗព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info